យោធាម៉ាឡេស៊ីម្នាក់បានបាញ់យោធាបីនាក់ផ្សេងទៀតស្លាប់នៅឯមូលដ្ឋានទ័ពមួយកន្លែងនៅថ្ងៃសុក្រនេះមុនពេលធ្វើអត្តឃាតតាមក្រោយនេះបតាមការជិញផ្សាយដោយសារព័ត៌មាន CNA នៅថ្ងៃសុក្រទី13ខែសីហាឆ្នាំ2021ប៉ូលីម៉ាឡេស៊ីបានបានដឹងថាហេតុការណ៍ផ្ទុះអាវុធនោះបានកើតមានឡើងនៅព្រឹកថ្ងៃសុក្រនេះនៅពោញយាមការមួយកន្លែងនៅមូលដ្ឋានតោបអាកាសនៅក្នុងរដ្ឋសារវៈលកោះប៊ូណេអូ ខ្មាញ់កំភ្លើងបើកការបាំងប្រហារមនុស្ស2នាក់បានស្លាប់ភ្លាមភ្លាមនៅក្នុងកន្លែងកើតហេតុខណៈជនទី3បានទៅដល់ clinic មួយកន្លែងប៉ុន្តែដោយសារតែរបួសធ្ងន់ពេកក៏ត្រូវបានបាត់បង់ជីវិតដូចគ្នាក្រោយធ្វើសកម្មភាពរួយហើយខ្មាញ់កំភ្លើងក៏បានបាំងសម្លាប់ខ្លួនឯងតាមក្រោយហើយយោធាទាំង4នាក់សុទ្ធតែស្ថិតនៅក្នុងពេលបំពេញទួនាទីពេលឧបទ្ទវហេតុនោះកើតឡើង គួរបញ្ជាក់ផងដែរថាខាងប៉ូលីននិងគងតពអាកាសម៉ាឡេស៊ីកំពុងស៊ើបអង្កេតលើករណីនេះដើម្បីកំណត់មូលហេតុនៅពីក្រោយនៃការបੰងប្រហារវាគឺជាករណីធ្ងន់មួយនៅក្នុងប្រទេអាស៊ียนដែលមានប្រជាជនចំនួន32លាននាក់នេះដោយសារតែច្បាប់តឹងរ៉ឹងសម្រាប់សិទ្ធិការងកាប់កំព្លើង តាមវិធីនេះឧបតម្ភដោយធនីកាអេសីលីដាផ្លេចលេខសម្ងាត់អេស្រីដាមូប াইল មែនទេលោកនេះអាចបង្កើតថ្មីដល់ខ្លួនឯងបានដោយមិនចាំបាច់ទៅធនីកា